អេលឿនពួកជក់ចិត្តតាលឿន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 ខូចតាលឿនតាគិតអលឿនសំដៃអើមើអាយលឿនចូលប៉ុស្តិ៍ទូទូផងលឿនលឿនប្រាប់គេតិចមកប្រាប់ប្រោតិចទៅប្រោះយកទៅចុះដល់អាសែននឹងកន្លែងគួយចុះអើកូនច្រើន